ជ្រួលតាមគេថាដល់រឿងបបាបានឃើញផ្ទាល់ភ្នែកការីក្នុងចិត្តការអត់មានណែតមានក្លិនចំឡែកតើផ្កាអត់មែកដើមដងឯណាតាមពិតបុប្ផាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិនដាកវីអាប់ហប់ជាប់ចិត្តប្រាថ្នាមានយកសង្ខារផ្ដាច់ឲ្យមរណាដូចណែនឹងស្រីបងសូមលំទួសួរអូនបុប្ផាសូមបើមេត្តាសំដោះប្រណីសូមអូនអានឹកដល់ចិត្តកវីទុំរូបបងខ្សែក៏នៅតែស្មើក្នុងនេះយំចិនប្រងដែលស្មោះដូចបងអបកាទាំងត្រងលើទ្រូងមរណៈនៅមុខណូបងចាឈ្មោះអូលែងអារូបបងស្មាក់ចង់នៅរួមរាំង